ជនរងគ្រោះថាតើការរងចាំរបស់ពួកខ្ញុំពេលណាទើបទទួលបានយុត្តិធម៌ពេញលេញរឿងក្តីឃាតករស្រីសីណាដែលបានបាញ់ប្រហារមនុស្ស4នាក់បណ្ដាលឲ្យមនុស្ស2នាក់ជាសង្សារនឹងគ្នាបានបាត់បង់ជីវិតនិង2នាក់រងរបួសគិតមកដល់ពេលនេះមានរយៈពេលជាច្រើនខែមកហើយដែលជនរងគ្រោះមិនទាន់ទទួលបានយុត្តិធម៌ពេញលេញនៅឡើយតែយ៉ាងណាជនរងគ្រោះដែលនៅរស់រានមានជីវិត1នាក់ក្នុងចំណោម2នាក់បានផុសបាញ់ចេញខ្លឹមសារនៅក្នុងគណនី Facebook របស់ខ្លួនថាហឹម1ថ្ងៃទៅ1ខែទៅដល់ឆ្នាំតែការរងចាំរបស់ពួកខ្ញុំពេលណាទេទទួលបានយុត្តិធម៌ពេញលេញថ្ងៃទី14ខែមីនាឆ្នាំ2025ព្រឹកនេះពួកខ្ញុំដែលជាជនរងគ្រោះនិងជនជាប់ចោទដែលជាឃាតករស្រីសុអីណាបានឡើងសាលាឧទ្ធរណ៍ដើម្បីជំនុំជម្រះក្តីតាមសេចក្តីកោះហៅរបស់តុលាការតែរឿងក្តីរបស់ពួកខ្ញុំត្រូវបានពន្យាពេលដោយសារខាងឃាតករស្នើសុំខាងតុលាការពន្យាពេលកាត់ក្តីរយៈពេល1ខែដោយលើកហេតុផលថារកមេធាវីការពារក្តីមិនបានទើបតែរកបានមេធាវីការពារក្តីរយៈពេលមុនសវនាការ2ថ្ងៃមិនអាចយល់ពីសំណុំរឿងក្តីនេះច្បាស់ហើយមេធាវីខាងឃាតករដែលរកបានមុន2ថ្ងៃនោះបានការពារតែក្នុងសំណុំរឿងរំលោភលេងលំនៅឋានដោយគ្មានមេធាវីកាន់ក្តីរឿងក្តីព្រហ្មទណ្ឌតែខាងតុលាការក៏មានមេធាវីចាត់តាំងផ្ទាល់ទៅខាងឃាតករដើម្បីធ្វើការជំនុំជម្រះក្តីតែឃាតករមិនទទួលយកដោយលើកហេតុផលចង់រកមេធាវីដែលខ្លួនពេញចិត្តឲ្យកាន់រឿងក្តីរបស់ខ្លួនដូច្នេះតុលាការបានពន្យាពេលនឹងលើកថ្ងៃកាត់ក្តីម្តងទៀតទៅថ្ងៃទី23ខែមេសាឆ្នាំ2025នឹងមានអ្នកលេងបណ្ដាញសង្គមចូលទៅខមមិនតាមការយល់ឃើញរៀងខ្លួនថាមិនមែនគេរកមេធាវីមិនបានទេបងតែនេះជាវិធីសាស្ត្រពន្យាពេលរបស់ជនជាប់ចោទព្រោះយ៉ាងណាក៏ជនជាប់ចោទនៅមានសិទ្ធិនៅឡើយសិទ្ធិក្នុងការស្នើសុំមេធាវីការពារក្តីវិធីនេះមានតែចុចទើបអាចរកនឹកឃើញយកមកប្រើជាមួយកូនក្តីដើម្បីឲ្យសំណុំរឿងកាន់តែអូសបន្លាយបន្តិចហើយជនជាប់ចោទមានពេលវេលាក្នុងការរកវិធីសាស្ត្រថ្មីបន្តទៀតលុះត្រាតែដល់តុលាកំពូលសម្រាប់ទើបបងមានយុត្តិធម៌ពេញលេញបញ្ជាក់មេធាវីមានសិទ្ធិក្នុងការការពារកូនក្តីរបស់ពួកគាត់ទោះកូនក្តីជាមនុស្សល្អឬអាក្រក់ក៏ដោយពួកគាត់ជាមេធាវីប្រើវិជ្ជាជីវៈរបស់គាត់ដើម្បីការពារកូនក្តីរបស់គាត់រៀងខ្លួនតែក៏ជូនពរបងជនរងគ្រោះនិងគ្រួសារសពហើយក៏ប្រជាជនក្នុងស្រុកខ្មែរទាំងអស់ឲ្យទទួលបានយុត្តិធម៌គ្រប់គ្នាចាប់ឃាតករដាក់គុកសិនទៅហើយមេធាវីចាំដោះស្រាយតាមក្រោយបើសិនជាអ្នកក្រសម្លាប់មនុស្សវិញតើអាចសុំនៅក្រៅឃុំព្យាយាមធ្វើការសន្សំលុយពេលបានលុយហើយចាំទៅជួលមេធាវីដោះស្រាយក្តីតាមក្រោយតើតុលាការអនុញ្ញាតដែរឬទេបើអ្នកក្រវិញដេកគុកតាំងពីថ្ងៃកើតហេតុមិនទាន់កាត់ក្តីម្លេះបើយាមខ្ញុំគិត